បុកថ្ងៃចាត់ឬស្ករខ្ទឹមអីបងប្អូនឡើយនឹងចាប់ដើមលេគ្រឿងខខ្ញុំហើយគេមិនខខ្ញុំទេខប៉ែប៉ែហើយនេះស្ករសស្ករសយើងប្រើ3គីឡូណាមានអំបិលហ្មងអំបិលគ្រួថ្ងៃនេះខ្ញុំមិនបានខកោស្ករខោកោអីទេយើងលាយស្ករឲ្យសាច់ចំណងទឹកត្រីនេះមើលខ្ទឹមសបុកបុកវាຫມត់ទៅបងប្អូននេះរំដេងបុកដែរបងប្អូនខ្ញុំអត់ចិត្តដាក់ទេខ្ញុំបុកដាក់ដាក់ប៉ុណ្ណេះចឹងទៅគាត់ច្រើនពេកនេះកាចាន់ណាកាចាន់កាចាន់នេះខោហើយយើងដាក់តិចតិចចឹងមកតែនេះយើងប្រប៉ែធំយើងដាក់ច្រើនតិចនេះសំខាន់ជាងគេទឹកអ៊ីវខាបងប្អូននេះដាក់វាទៅបងប្អូននេះខ្ញីខ្ញីច្រើនតិចបងប្អូនឲ្យឈ្ងុយខ្ញីដាក់ម្ទេសមកបងប្អូននេះម្ទេសតែញ៉ាំល្អល្អសោះប្រុសនេះតោះចាប់ដើមសំបីសពហើយមួយបងប្អូនគ្រឿងខ្ញុំសំរួចរាល់អស់ហើយបងប្អូននេះមួយតែម្ដងនេះអូឡើងខ្ញុំមួយនេះហើយយើងទុកវាប្រហែលជា5នាទីដើម្បីឲ្យខ្ញីនឹងនេះនឹងវាចូលជាតិគ្នាមួយហើយយើងយកទៅប្រឡាក់មួយប្រប៉ែបងប្អូននេះប្រប៉ែយើងចាំចាប់ទៅចឹងណាបន្ទាប់ពីគ្រឿងយើងផ្សំរួចចូលជាតិអស់ហើយឥឡូវនេះយើងយកមកប្រឡាក់មួយប្រប៉ែយើងបងប្អូនមកមកហៅទៅដល់មកហើយមកហៅមកហើយខ្ញុំញាត់គ្រឿងចូលក្នុងពោះហើយមានខ្ញីមានម្ទេសអីហ្នឹងបងប្អូនគ្រឿងខ្ញុំផ្សំមិញបងប្អូននេះត្រីធៀមសមុទ្រខ្ញុំកំងមកពីកំពង់សោមណាអូយធំល្អមែនទេចាចាស់លៀងចាក់មកលៀងចេញបងប្អូនចង់បាននេះកំងខ្ញុំក៏បានដែរបងប្អូននេះធំធំមែនទែននេះបងបងប្អូនត្រីនេះយើងយកទៅធ្វើជាជោគតាំងអីជាមួយទឹកត្រី7បុកអីស្រួយនេះជាតិហ្នឹងហើយតែឡើយនេះយើងជាខហ្មងណាត្រូវមួយខក៏ឆ្ងាញ់ឯងក៏ឆ្ងាញ់នេះទៅពីបខវិញទៅជាតិខមួយពេញប៉ះអីក៏បានឬក៏អាំងបាល់ប្រិចអីហើយយើងខឲ្យពេញប៉ះមកមកយើងចាត្រីមកដល់ហើយនេះអូឥឡូវនេះយកប៉ែខ្ញុំទៅខោហើយតាអូអូស្មាត់នេះមុនអូនមកដល់ឡើងណាតាលឺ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 បងខ្ញុំដាក់ត្រប់ឆ្នាំបាត់ក្រោយអោះនេះពឹងក្នុងក្រៅក្រៅបាត់ក្រោយចឹងមកចាប់ដាក់ប៉ាពេយើងទៅលើមកនេះទៀតក្រៃទៀតទៅរូបទៅទៅហើយដល់មកព្រឹងអូដល់លើហើយបងប្អូននេះចាប់ដាំប្រែហើយបងប្អូនអូចាត់ខាងរាជួនរាជួនឆ្ងាញ់តានេះយ៉ាតាតាលើទីលឹកទីលឹកនេះលឹកលឹកពោដល់ពីលើលឹកពោអត់ពីលើមកណោះវាផុយនេះស្អាតនេះមកស្អាតទៅណាអត់ទេណៃបែកទេទៅរៀងខលខ្លួនមកគឺយកព្រមបានទឹកទៀតណាហើយលេះលួយទៅអ
3 4 ទេបងអូនนี่ดับปลายนี่ปิ้งป๊อดป๊อดเต้าจ้ะมาเลิกแล้วคลายคลายคลายเลิกไอ้จ้ะโอ้ยกระเต้าเอ้ยสายโอ้โหโบนอยตัวน้องเหม็นเต้นี่เราช่วยเบาขึ้นเราช่วยได้มั้ยน้องบนរយលកតំបងប្អូនតែមលឹកឆ្នាំងថ្ងៃនេះខោពេអូយអូយមួយហើយបងអើយនេះលឹកឆ្នាំងតែម្ដងបងថ្ងៃនេះបែបលឹកផ្ទះហើយណាបងនេះចាប់ដាំវាយកត្រីហើយអូបងអូនអូគ្រឿងក្នុងហ្នឹងហ្នឹងអូបងអូននេះគ្រឿងក្នុងហ្នឹងត្រីត្រីត្រីខ្លួនល្អតែបងអូននេះអូក្នុងពោះវាខុយពេកហ្នឹងបងនេះជាងដាក់យូរហ៎វ៉ៃម៉ោយមែនចេះបងអូននេះដាក់ទឹកដាក់បន្លាតិចទៅដូចជាហៀរទឹកមាត់មកបដាបដានេះតោះមកអញជុំរូបមកគ្រូទូអញយើងទៅហូបទៅមកមកគ្រូទូទៅមកតោះចាស់យើងដល់ហើយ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 នេះមកទៀតហ្នឹងឡានដល់ហើយទៅខោគូពេមួយខោទាំងមូលឡើងតែមូលញ៉ាញ់ហ្នឹងជាតិហ្មងចាប់ដល់ហើយសាច់នេះអូយផុយល្អតែម្ដងបងអូននេះខ្ញុំលូនមកនេះដល់ឡាខ្ញុំអរវិញនេះបងចំណងមែនតែនយ៉ះនេះមិនប្រើប្រើកម្លាំងនេះហុយឯងនេះម្ដងបងអត់ទេអូនកុំបាយបងយូរហើយយូរមកកណាត់យ៉ាចែកគ្នាយកមកកណាត់ណោះចែកឯងមកស្អិនទៅស្អិនអូហូអីឡងថាអំដាក់សាច់ខ្លួនទៅមីងជូនឯងម្ដងមានយសាយខោអត់យូរដៅទឹកខ្លះមកជុំគុំដហែកពីញ៉ាំដហែកពីច្រើនជាងគេយូរជាងគេដាក់ចាអាមកគប់នឹងអូនផងដាក់ឲ្យសាច់ឲ្យគាត់ចាស់ហូបឆ្អឹងអត់កើតទេឆ្អឹងឆ្អឹងហ៎ទៅឲ្យបងវិញបងគាត់ក្មេងទៅការឆ្អឹងគៀមមានគាត់ជាបងអូនវិញដាក់បងចាំដល់ចាំអូនជួយដាក់ឲ្យអូស្បែកយើងយល់ផុយបងប្អូនអូចាក់អស់មកហៀងបងមិញគីមចង់គីមអូគេគីមយើងហូបបាយតាំងខ្ញុំគីមដែរខ្ញុំចាប់បងញ៉ាំដល់អើងអស់ហើយត្រូវមួយណាប់អញចាញ់ហាញ់ទៅអូគំហើយត្រូវមួយអានោះអូបងដល់អត់ដែរបងតាហូបពេលយូរម្ដងបងខាំធ្វើពេលមួយឆ្នាំហ្នឹងនេះមិនទៅប៉ះទៅអានទៅអានខាំមិញខាំខាំមិញខាំដល់អស់មកគប់នឹងមកវិញប
bầu cầm lăng à mình. Sạch cặp lâu à bông bầu nè. Ngành nà. Ôn con trai ơi. Đang ra chiết ấp chiết ấp. Ừ. Chiết mồm. Chiết mồm. Chiết mồm. Sầu mùi. Cụt mặt phong mồm. Ngọt hơn. Cụt một bánh ngàn này mà. Bánh ngàn ngàn. Hơn luôn. Lấy bên phù. Bánh mồm. Sọc mực chứ. Không thấy mình tích mất thấy. Thấy mặt tôi mơ. Mặt sạc trái bên đây nhé. Sạc trái mơ. Mặt có rút chiếc trái chiêm mà đoan mơ. Đã chạp rong ra. Sạch chạy khuya chứ. Tụi mặt sạch đi môn hòm rồi. Ôi nè. Ôi sạch. Ôi nè sạch ạ. Sạch sạch cô nó. Ôi nóng thơm quá nha. Ôi này mình tôm không. Ôi nè nè ta hào dạo dạo nhầm đoan mà. Chút mơ không. Sạch cho em hãy chuột tiết nữa. Nói chung ra vậy? Cô được chạy mòn chứ. Tôi nói chứ không, hộ ở bán á. Hộ ở bán á. Hộ ở bán á. Phải chém lên nó chết khăn á. Lạy. Kế, bà bé nhóm trái chém nó bán. Này, ngay ai hộp nâng. Cái hộp rừng cao bằng dọ, hộp rừng khăn nồng. Cô chị rất ngay mong. Thao thao lắm rồi. Ngay mong con. Bày chàn ấy. Trông nè ai nụ cơ. Con mày đi thang cây nụ cơ. Con nhóm đá đây. Thay thang văn nụ con. Đợi đây ngay đây. Không ôn à. Bày chén á. Cái phòng là dưa phơi thì chốt tăng. Tại nhóm ở đây hình vô một kho mùi một bè. Một bè á. Không á. Thấy mình đi tiếc ngay. Mình chán khơi chốt tăng má này. Ngành mò mòn. Bình phoa. Bạn nó bài mà. Chết không chết không con. Hả? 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 Bắt cá trứng cho con, bắt bắt con bò cái. Cáo này má con à. Nhà ba. Ờ đừng phá cho con nhé ạ. À cơn cờ đô chết tí té cơn cờ đô.